អាយដាមលោកជំទាវអ្នកញ៉ាំមានមតិក្នុងកម្មវិធីរបស់យើងសូមអរគុណសូមគោរពអាយដាមលោកជំទាវលោកប្រសិទ្ធអ្នកញ៉ាំចាជាការប្រណាំងរួមយើងនេះឈ្មោះថាអេពីមេសុងគឺជាបពុត្រដែរអាព្យាបាលជាច្រើនដោយសារតបទៅលើគុណភាពរួមគ្នាធ្វើវិធីសុខជាផ្លូវការនៃអាហារបពន1ដែលប្រព័ន្ធសុខភាពទីលក់នឹងកុមារម៉ាក់ពេទ្យភិបពេទ្យភិបគឺជាអាហារបពន្ធសុខភាពបែបធម្មជាតិបញ្ញារូបរាងកាយរបស់គាត់ចំពោះវិធីចង់បញ្ជាក់នៅបញ្ហាមួយទៀតនៅក្នុងឱកាសដែលពេលឆ្នាំឡើងគាត់អាចចូលសាលាគាត់អាចឪពុកម្ដាយអត់មានផ្សេងមានពេលទំនេរមើលថែទាំគាត់អញ្ចឹងទៅធ្វើឲ្យ balance នៃចំណាយហ្នឹងវាពេលខ្លះវាអត់ទៅដល់គាត់ជាចុងក្រោយខ្ញុំគិតយល់ក្នុងពីនេះក៏ដូចជាបញ្ជាពលរដ្ឋមកនៅក្នុងក្រុមហ៊ុនរបស់យើងគឺមូលហេតុដោយសារហេវហប់អញ្ចឹងណាបងដូច្នេះនៅផលិតផលណាដែលមានគុណភាពខ្ពស់ចំណាយថាវីតាមីនដែលជួយជំរុញបញ្ញាស្មារតីរបស់ពលរដ្ឋលោកអ្នកអញ្ចឹងសង្ឃឹមថាក្រុមហ៊ុននឹងបានផ្តល់នៅពីកន្លែងទាំងអស់ដើម្បីឲ្យបានយល់ដឹងបន្ថែមទៀតសូមសំលេងស្វាគមន៍ជូនបងប្អូនSo well, I told you everything already. So today in NDA, Laboratoire NDA, is a group that does 20% of the member. And as I told you, it's really to provide these natural and nutritional solutions to meet people in the city, as well as for children, adults, sport people. About claims and the products. So we have a duty. Also note that in Europe, even if you have a balanced diet, you can't get all the vitamin nutrients. It's very important and more for your children. So agave nectar, you can see, is a good matrix. ពេលគាត់ទទួលគាត់តែស្នាមគាត់អរមែនបន្ទាប់មកទៅហាក់ដូចអត់ជំនឿចុះទៅអាចទូសំរេសជានិយាយថាស្រមោចយកទៅចាំបានខាងនេះជាកាល់ស្យូមជាកាល់ស្យូមជាអីជាស៊ីម៉ង់ហ្នឹងយកគាត់កាល់ស្យូមទៅយកស៊ីម៉ង់មកទៅបបានេះគឺមានកម្លាំងជួយឈាមជាកាល់ស្យូមជួយខ្លាំងជាកាល់ស្យូមជួយឆ្អឹងជួយភ្នែកជួយគឺអត់ទួល្អមកមកបកតំដល់ពុយវិមកកំពែងកាប់រាន់ប៉ុន្តែស្មៃយើងអាចសូមអរគុណសូមអញ្ញាតសូមរីកបាទសូមតាទៀតចាំពិសារអាហារសម្រាប់